chân chia bánh chung bè đồn chấm băng đá không đàn đá đôi ca không miên xăm xăm cho bà kriêng xót ca spec men đông đông trong khăn chân lên anh dùng miếng nở bàn cái đèn xe tiếng phân mát bèo cô chùn rìm ra cứ bông tay mà đem vun buồn bà thân á ruộm ruộm xài hà chi bà kì chi mới chẳng xài cơm bánh ចាំពីនឹងអង្គុយលេងសិនតែអីកុំតាន់ប្រញាប់ទៅអីចាអូនចាខ្ញុំអមទៅយកទឹកសិនចាំខ្មួយតាំងពីអង្គុយលេងនៅសិនចាអមទៅក្រៅប្រភេទណាបាទអូនអូនតើអូនគិតយ៉ាងម៉េចដែរព្រឿនឯគាត់និយាយខ្ញុំមិនអានបដិសេធលោកម្ចាស់បានទេតែខ្ញុំគិតថាមិនមែនពេលនេះដែលត្រូវនិយាយរឿងហ្នឹងទេតែខ្ញុំចង់មានអីក៏និយាយមកខ្ញុំចាំស្ដាប់គ្រប់រឿងតាអូនព្រមជួយមើលថែទីនេះជាមួយខ្ញុំទេអូនព្រមទេបានហើយ
ាំមើលណាអាយរត់តែស្លាប់ពីកំឃើញណាដែលនាងដែរអូយលោកមេកងនេះបងមេកងទៅតមកពីណាខ្ញុំចាំមើលមេកងយូរហើយណានាងដែរមានការអីជាមួយខ្ញុំមែនទេអូគឺខ្ញុំចង់មកអរគុណលោកមេកងដែលបានបញ្ជូនកងតបឲ្យទៅការពារផ្ទះរបស់នាងខ្ញុំអឺមិនអីទេព្រោះវាជាទូនីតិខ្ញុំស្រាប់ហើយទូនីតិដែលត្រូវបារម្ភពីខ្ញុំមែនទេលោកមេកងនេះជាឯកសារមកពីបញ្ជាការភូមិភាគទៅតែមកដល់បាទនេះមាននៅឯណាទេលោកមេកងមានបញ្ជាដកខ្ញុំពីទីនេះ24ម៉ោងហ៎ម៉េចបញ្ជាដក24ម៉ោងខ្ញុំដឹងហើយថាអ្នកណាគឺជាដាំហេតុមុខពេលណាក្តៅពេលនោះពេលចាត់ការវិញនេះមាននៅឯណាទេលោកមេកងមានបញ្ជាដកខ្ញុំពីទីនេះ24ម៉ោងហ៎ម៉េចបញ្ជាដក24ម៉ោងខ្ញុំដឹងហើយថាអ្នកណាគឺជាដាំហេតុអ្នកណាអ្នកណាមានរឿងអីទៅនាងដែរនេះលោកគ្រូនាយកឆ្លើយមកលោកមិនកង់សិនទៅបានដកចេញនេះព្រោះតែ្វ្វីដែរលោកគ្រូនាយកមែនទេថាម៉េចលោកមេកងសេះតែដកចេញតែខ្ញុំមិនបានដឹងរឿងអីទេມັນប៉ិតទេលោកគ្រូនាយកកុហកវាជាស្នាដៃលោកគ្រូនាយកប៉ិតកត់ណាលោកនាយកខឹងមែនទេដែលលោកមេកងសេះនេះមកស្និទ្ធស្នាលជាមួយនឹងអ្នកគ្រូធីតាហើយលោកនាយកក៏ប្រច័ណ្ឌក៏រត់រឿងស្នើសុំរហូតដល់មេកងសេះនេះត្រូវបានដកចេញពីការងារមែនទេខ្ញុំមិនដឹងអីប៉ិតមែនណាទូយកខ្ញុំសម្បត្តិឯណាក៏ខ្ញុំព្រមដែរនេះមែនទេនេះលោកគ្រូនាយកមិនបានធ្វើអីលោកមេកងសានប៉ិតមែនណាខ្ញុំយកកិត្តិយសនាយកសារ័តរបស់ខ្ញុំមកអាងបានប៉ុន្តែខ្ញុំនេះមិនចាត់ចាត់លោកមេកងសែនប៉ុន្តែខ្ញុំមិនដែលធ្វើរឿងថោកទៅបែបនេះទេអេចុះបើគ្រូនាយកមិនបានធ្វើហើយចាំមិនក៏នៅសក់សក់នេះលោកមេកងសែនត្រូវបានដាក់ចេញពីការងារបែបនេះThank you.
ម៉ែខ្ញុំអរគុណលោកហើយដែលលោកបានជួយខ្ញុំរឿងនេះតូចតាចទេខ្ញុំចង់ប្រាប់ថាខ្ញុំស្អប់ពួកវាខ្លាំងណាស់ជួបមុខពេលណាក្តៅពេលនោះពេលចាត់ការវាអញ្ចឹងគឺល្អហើយកុំឲ្យជួបមុខទៀតសម្រាប់លោកវាតូចតាចក៏ពិតមែនក៏មិនតែសម្រាប់ខ្ញុំគឺវាធំណាស់ព្រោះថាលោកដូចបានគឺដកបលាជាងជួបខ្ញុំម្នាក់អញ្ចឹងលោកនិយាយដូចជាមាននៅម្នាក់ទៀតហ៎មែនហើយអ្នកណាគេគឺនាងកញ្ញាម៉ែគ្រូបាទម៉ែគ្រូបួងសួងសិទ្ធិសូមលើកដៃប្រណមទាំងអស់គ្នាហែកអត់មានណាហោចិញ្ចឹមអញអាចអួតទេហែកធ្លាក់មានដៃទៅលើចុះហូមអញខ្លាចធ្លាក់ទៅចកនៅហែងអត់អីទេឡើយទៅអីទេមកជួយឲ្យបងប្អូននឹងណែសុខសប្បាយទាំងអស់គ្នាទឹកនេះរីកទឹកនេះរីកនេះនេះជាស្អាតនេះរីកមិនជិះរត់ហើយអញ្ចឹងយើងសុំនិយាយខ្លីៗយើងមកថ្ងៃនេះយើងមិនយកមកច្រើនទេណានេះមានមិនលើសពី30គ្រាប់ទេឯតម្លៃបោជាវិញគឺ199 199ទេបងប្អូនថោកអត់ថ្លៃទេបាទសុំបងប្អូនអរគុណបាទខ្ញុំទៅតែមិនណាបងសួរតោះពួកបាត់សម្រាប់នេះទៅបានអញ្ចឹងអូមែនគ្រៀតម៉ៃគូតែត្បូងគឺស័ក្តិសិទ្ធិតែម្ដងបាទនេះជាត្បូងគុជស្ដេចនាគរាជបង្កាយស័ក្តិសិទ្ធិណាស់បើសិនជាបងប្អូនណាជំនឿជឿថាមានបារមីបង្កាយស័ក្តិសិទ្ធិមេនោះបាទសូមអញ្ជើញជឿទាំងអស់គ្នាណាតម្លៃបូជានោះមិនថ្លៃប៉ុន្មានទេគឺតម្លៃតែ199តែប៉ុណ្ណោះឯងប៉ុណ្ណោះមិនថ្លៃទេណាហើយចុះណាបើសិនជាអ្នកគ្រប់គ្នាគិតថាត្បូងនាគរាជរបស់យើងនេះមានបារមីគ្រប់គ្រាន់កុំអែអត់អីណាឆាប់ចូលមកជៀងមកបាទបាទជៀងចូលបងប្អូនចូលចូលបាទអស់មកនិយាយមុនទេចាក់ជៀងបាទគ្រប់គ្រាន់ទាំងអស់មិនឯងចូលមកម្ដងម្នាក់ឡំម្នាក់មកម្នាក់ឯងហើយមានអូសំអហមចូលបន្តបន្តទៀតបាទបងគ្រានេះមួយណាអើចុះតោតោខិតខិតណាខិតខិតចូលចិត្តចិត្តមួយសេខានេះក៏មួយដែរចុះសិនអឺតែមកនេះមកពីណាខ្មោចចូលទៀតទៅនឹងមើលមើលស្អីកើកើគឺមិនណែណែណែនាងទឹមណែនាងទឹមកុំប្រាប់ថាមក
មកដូចពីលើមុនណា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 បាត់ទេណាបាត់ទេណាបានទេអត់ទេលោកគ្រូខ្ញុំជាហើយតាខ្ញុំអត់មានអីទេជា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 ពេលដែលនឹងខ្ញុំខ្មោចចូលខ្ញុំបានមកបន់ស្រន់ជាមួយម៉ែគ្រូបាត់ថាខ្មោចចេញពេលណាខ្ញុំនឹងមកលៀបបំណន់លៀមមាត់លើកវិញលោកគ្រូអូអញ្ចឹងទេហេហេចុះឯងលៀបឯងបាត់អត់អីទេអត់អីទេអត់អីទេណាពុកម៉ែបងអញអញបាទបាទពុកចាត់កែអីអត់ទេហ្មងឯងខ្ញុំដែរហ្មងសួរអញអញហ៎បកែហ្មងចាក់ក្បាច់តិចណូអូទៅជប់ភ្លេងអូទៅយកភ្លេងហ៎បងឲ្យខ្ញុំព្រមពុកបានទៅឲ្យខ្ញុំព្រមនេះហ្នឹងឯងតិចបានហើយមិនអីទេមិនអីទេតែតែបានលៀអ្នកទៅមិនលៀមកងសម្រាប់ទៅខាងឆ្ងាយអត់អីទេចាំមកផ្លេតចុះវាទៅណាតែកញ្ញាគេតែមានអ្នកនេះមិនលៀនទៅអានពួកពួកចាំឆាប់អត់ពួកវាយកផ្លេតតែមើលមើលគេរងខ្វាយទេអត់មកគេចេះនេះទៅក៏យូរមែនចាំមើលគេរមមកណោះទៅតែមួយប្រភេទមកវិញមកប្រភេទអូនោះនោះនោះនេះបាទអូយសុខអូពួកពួកពួកឯងគ្រប់យកមកអូបងបងបងសុំសុំអឺគេមកខាងនេះទុកកន្លែងនេះមកព្រេងគេដាក់លេងមករំខ្វាយឯងគ្រូបងបងអត់គេចាំមើលអញទេអេអេគាត់ចាំកូនអេអេអេជួយជួយឯងឯងមកខាងនេះតិចបាទខាងនេះទុកបកគល់ទូនីតិឲ្យដាក់លេងលេងអាយ៉ាអាយ៉ាអាយ៉ាអាចប់ភ្លេងនេះមកហើយចប់បានអ្នកណាលេងហ៎អូយអញអញនេះស្លឹកឲ្យឆ្កឹងតាពួកអញវាឆេលេងភ្លេងដែរអូអត់ទេអត់ទេអញដល់គួរចឹងដូចលេងកណ្ដឹងកណ្ដឹងចាប់ដើមតោះលេងមកតោះអាយចុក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 អាដងអូនពួកឯងលេងភ្លេងហើយចុះបានអ្នកណារមហាអូអាបោបងបោអូយឈួតទេអីអីស្អាតណាអេអញចេះតែរមណែរមពងរមក្បាច់រមអីដល់ពេលរមចាញ់មិនចេះអាប្រកាច់យកច្រឡំអាគ្វាអញដើររមអាហើយអត់ទេនេះនេះអានេះវាសាច់ឈើវារមស្អាតហងពូពូពូខ្ញុំមកចេះរមផងអត់ទេហើយនិយាយដែរអាឡប់អាឡប់អូនេះអាឡប់មួយអាឡប់អាឡប់ដឹកដៃវាពើនហ្មងតែអាឡប់មកមកអានេះមកអានេះពើនហ្មងដៃវាមកនៅអាមៀនឯងទៅទៅរមចុះអរគុណចាំមើលនេះឡប់រងបាយគ្រូបាទស្អាតណាស់ចាំមើលចាំមើលទាំងអស់គ្នាណែខ្ញុំខ្ញុំឃើញវារមទៅក្រុមតែឯងមុនរមអំពើតែឯងហ្មងហ៎រមម្នាក់ឯងឡើងចង់មួយម៉ោងហ៎លួយក្រមមកចូលមករមទៅឯងមកបីអីហោះអាចជួយបីផ្ទៃផ្លូវឲ្យពណ៌ទៀតអីគាត់លេងតាកុំបាយលេងក្លែងមិនយើងរំចឹងទៅ
ឧបករណ៍ភ្លេងទាំងអ្នករំមានសពគ្រប់អស់ហើយណាអាតោនឹងទឹមណែណែណែគិតគូបច្ច័យថ្វាយម៉ៃគ្រូណាអូលុយអូច្រើនប្រហែលដែរហ្នឹងហា150ជាងលោកគ្រូ150ជាង7200ហ៎ចឹងទៅមានម៉ៃគ្រូណា7200ណាឡាប់រំឲ្យស្រួលបួលលីទេ7200ឯហត់ឲ្យព្រੂណែបងប្អូនអាឡប់អ្នករំថ្វាយរួយខ្ញុំនឹងអ្នកជៀងថ្វាយសុំតោសំលេងរៀងស្អកតិចឲ្យមិនស្អកដោយសារជៀងរងថ្ងៃទេដោយសារពុទ្ធេពគាត់រីពេញ5 6រងថ្ងៃឥឡូវចេះបងឥឡូវយើងលេងឲ្យអាឡប់វារំឲ្យព្រੂអត់អីទេអត់អីទេអត់អីទេណាពុកម៉ែបងប្អូនចាំមើលនេះឡប់គាត់រំបាស្អាតណាស់តោះទាំងអស់គ្នាប្រុងប្រៀបចាប់ផ្ដើមចាប់ផ្ដើមគេសារកាបងឯងជិះណៃសៀនេះឯងហេតុណាគេពីមុខយើងហងហ៎ហាមកគុំមិនអីទៀតអីសកលខ្ញុំបាត់បាទទោះបីជាខ្សែកនេះវាគ្មានតម្លៃសម្រាប់ម៉ែគ្រូពិតមែនប៉ុន្តែសម្រាប់ខ្ញុំវាពិតជាមានតម្លៃខ្លាំងទីបាគឺជាម្ចាស់ស្នេហ៍ក្រុមពេញដូចឈឺក្បាលតោះទាំងអស់គ្នាប្រុងប្រៀបចាប់ផ្ដើមចាប់ដើមចាប់ដើមគេសារកាបងឯងជាណៃសៀណ
ីណាអាឡប់គឺខ្ញុំបាត់សកលការពេលម្សិលមិញនេះបានជាខ្ញុំមករកទីនេះទៅខ្សែកខ្សែកដែលឯងស្រឡាញ់ប្រួយបារម្ភហ្នឹងមែននេះខ្សែកដែលឯងប្រួយបារម្ភប៉ុណ្ណឹងហើយមិនក៏ឯងធ្វើឲ្យបាត់បានហ៎បានហើយណាឈប់រត់ទៅនៅរត់ទៀតណែយើងប្រាប់ឲ្យឈប់រត់លឺអត់ឈរសម្លាក់យើងអញ្ចឹងហោះអាហាអាឡប់អូយើងចង់សួរឯងរឿងមួយកាលពីព្រឹកមិញនេះឯងរោមស្អាតណាស់នេះឯងរៀនមកពីណាហ៎ឯងប្រាប់យើងភ្លាមមកអត់ទេអាឡប់ណែណែណែឈប់សិនណានេះឯងគុំនិយាយថាចេះមកពីលោកតាទៀតហើយណាបាទមែនហើយណែអាឡំអត់ទេម៉ាគ្រូគឺខ្ញុំចង់និយាយថាមែនហើយហ្នឹងគឺមិនមែនខ្ញុំចេះពីលោកតាទេអូតាថ្ងៃក្រោយហ៊ានយកលោកតាមកធ្វើលេសឬក៏សំអាងអីទៀតណាឯងទៅហើយលឺអត់បាទម៉ាគ្រូនៅមកស្អីទៀតខ្ញុំប្រាប់ឲ្យឈប់រោម៉ែគ្រូអាឡប់អាឡប់នេះនេះឯងហ៊ានស្រែកដាក់យើងហើយឯងហ៊ានដាក់ចេញពីមុខយើងអញ្ចឹងហ៎អាឡប់អាឡប់នេះឯងហ៊ានដាក់ចេញពីមុខយើងហ៎ហ៎មកគុំមើលអីទៀតអីសកលខ្ញុំបាត់បាត់ទៅបើជាខ្សែកនេះវាគ្មានតម្លៃសម្រាប់ម៉ែគ្រូពិតមែនប៉ុន្តែសម្រាប់ខ្ញុំវាពិតជាមានតម្លៃខ្លាំងមានតម្លៃសម្រាប់ឯងអញ្ចឹងហ៎ហ៎ខ្លួនឯងនេះក៏ឯងមិនដឹងថាខ្សែកនោះបានមកពីណាផងមិនក៏ឯងដឹងថាវានេះមានតម្លៃសម្រាប់ឯងអូឬក៏ឯងដឹងហើយអាឡប់គ្រាន់តែជាខ្សែកដែលឯងគិតតែខ្លួនឯងថាវាមានតម្លៃឯងហ៊ានដើរចេញពីមុខយើងថាឯងហ៊ានកំហុសដាក់យើងទៀតឯងចាំទុកណាអាឡប់ថាឯងនេះថ្ងៃនេះបានធ្វើអីដាក់យើងខ្លះម៉ៃគ្រូម៉ៃគ្រូម៉ៃគ្រូជប់សិនម៉ៃគ្រូជប់សិនណាឲ្យខ្ញុំសុំទោសខ្ញុំពិតជាបានតាំងចិត្តទេឬក៏មិនតាំងចិត្តណាតែឯងបានធ្វើនឹងបាននិយាយរួចហើយទៅធ្វើខ្ញុំផងណាម៉ាគូណាបានផ្លូវមួយដែលយើងអភ័យទោសឯងបានគឺឯងប្រាប់យើងសិនមកថាឯងចេះរស់មកពីណាខ្ញុំពិតជាមិនដឹងទេម៉ាគូក៏ហ่าអ្នកឃើញលាក់បាំងជាមួយយើងហ្នឹងហើយ
សម្បត្តិកុហកទេខ្ញុំគ្មានការពិតខ្ញុំគ្មានអត្តកបាំងកុហកមកគ្រូទេមកគ្រូណាមកគ្រូជួយខ្ញុំទៅប៉ណ្ណឹងមិនកុហកទៀតទេឯងដឹងអត់ទោះដែរកុហកវាយ៉ាងម៉េចហាអាឡប់ជាបានណាបានហើយការងារផ្សេងគ្នាបានអញ្ចឹងពុកចាំមើលណាបើមិនកង់ត្រូវដោចេញទៅពេលណានោះខ្ញុំនឹងຕົកຕົកចោលហើយខ្ញុំនឹងទៅតាមមិនកង់សិនដាវកុំតាចាំពុកអូននាងដាវនេះអ្នកនាងយកស្អីមកនិយាយនេះអ្នកគ្រូធីតាមិនបានពាក់ព័ន្ធរឿងនេះទេជាកំហុសរបស់ខ្ញុំពាក់ព័ន្ធព្រោះតែលោកមិនកង់មកយើងល្បាតទៅទីនេះតើលោកមិនកង់ត្រូវផ្លាស់ចេញឯងហ៊ានសោះច្រមុំឲ្យយើងផងអីហ่าឡប់